សូមគោរពជម្រាបសួរអំពូមីងតាយាយបងប្អូនដែលជាប្រិយមិត្តទាំងអស់សូមរីករាយទស្សនាជាមួយនឹងទស្សនវិជ្ជាតាមដងផ្លូវបណ្ដោយផ្លូវជាតិលេខ7នៅក្នុងឃុំមីមុតនេះយើងធ្វើដំណើរចេញពីសាលាឃុំទៅហើយឃើញថាផ្ទះប្រជាពលរដ្ឋយើងមានច្រើនហើយជាអាជីវករក៏ច្រើនដែរបងប្អូនទាំងអស់គ្នាឥឡូវយើងមកដល់ភូមិសង្គមមានជ័យអញ្ចឹងចាប់ពីសាលាឃុំទៅឬក៏វិទ្យាល័យបណ្ឌរិយហ៊ុនសែនមេមត់ទៅគឺស្ថិតនៅក្នុងភូមិសង្គមមានជ័យឃុំមេមត់ស្រុកមេមត់ខេត្តត្បូងឃ្មុំតាមផ្លូវនេះគឺសិតតែផ្ទះប្រជាពលរដ្ឋដែលជាអាជីវករមានលក់ដូរច្រើនប្រភេទមិនលក់ដូរទូចប្រហែលដែរណាបងប្អូនចាមានលក់ដូរធំដុំដែរបើកហាងបើកអីមិនជាចាប់ហួយតូចតាចទេមានកន្លែងលក់អគ្គិសនីឬក៏លក់កង់ម៉ូតូមានពេទ្យមានកន្លែងលក់គ្រឿងសំណង់គ្រឿងដែកមានការ៉ាសាំងផងដែរចាបងប្អូនទាំងអស់គ្នានេះខាងឆ្វេងដៃគឺផ្ទះរបស់លោកមេភូមិចំណែកខាងស្ដាំដៃកន្លែងលក់សាច់អាំងហេងមានលក់ស៊ុបឆ្ងាញ់ណាបងប្អូនអើយហ្នឹងហើយយើងធ្វើដំណើរទៅមុខទៀតទៅនៅខាងមុខនោះគឺនៅខាងឆ្វេងដៃជាផ្ទះរបស់លោកនាយកសាលាសង្គមមានជ័យហើយចំណែកនៅខាងស្ដាំដៃគឺដល់ហួសដើមឈើនឹងបន្តិចទៅគឺដល់សាលាបឋមសិក្សាសង្គមមានជ័យទល់មុខសាលាបឋមសិក្សាសង្គមមានជ័យគឺមានហាងកាហ្វេមានគេចិត្តលក់បាយឬក៏លក់អីវ៉ាន់អីជាច្រើនដែរហើយនៅតាមផ្លូវនេះផងដែរក៏មានលក់ផល្លានុផលមានផ្លែឈើតាមរដូវកាលប្រជាពលរដ្ឋលក់ជាផល្លានុផលផ្ទាល់ខ្លួនចាគាត់ដាំបានអញ្ចឹងចានៅក៏អត់ទិញរបស់គេទេភាគច្រើនគឺគាត់មិនបានទិញរបស់គេទេអញ្ចឹងដើមឈើដើមផ្លែឈើរបស់គាត់មានផ្លែឈើអីគឺគាត់លក់ផ្លែឈើហ្នឹងតែម្ដងអ្នកទិញផ្លែឈើគេមកលក់មានតិចណាស់ហើយព្រំប្រទល់នៃភូមិសង្គមមានជ័យនេះគឺដល់កន្លែងបង់ភ្លើងនេះចាខាងលើគេហៅថាលើភ្នំកលើកចាកន្លែងនេះគេហៅថាភ្នំកលើកកន្លែងដុំលើទួលណាបងប្អូនអញ្ចឹងព្រំប្រទល់នៃភូមិសង្គមមានជ័យចាស់ហើយនិងភូមិសង្គមមានជ័យថ្មីហើយជំរាបជូនបងប្អូនដែរមិញនៅខាងស្ដាំដៃអំបញ្ញមិញនេះគឺមានកន្លែងលក់កូនឈើហ្នឹងហើយនេះគឺព្រំប្រទល់បងប្អូនអរគ្នាកន្លែងបង់ភ្លើងហើយពេលយើងឡើងទៅលើបន្តិចទៀតទៅម្ដុំដើមឈើហ្នឹងគឺចាប់ផ្ដើមដល់ភូមិសង្គមមានជ័យថ្មីនឹងម្ដុំហ្នឹងភូមិសង្គមមានជ័យថ្មីចាប់បងប្អូនទាំងអស់គ្នានេះគឺភូមិសង្គមមានជ័យថ្មីស្ថិតនៅក្នុងឃុំមេមត់ស្រុកមេមត់ខេត្តត្បូងឃ្មុំចាប់ពីតំបន់នេះទៅគឺភូមិសង្គមមានជ័យថ្មីដោយសារតែភូមិសង្គមមានជ័យថ្មីថតទៅឃើញទេសភាពស្អាតដោយសារភូមិនេះផងដែរគឺមិនសូវសម្បូរអ្នកលក់ឬក៏ហាងទំនិញហាងលក់ដូរអីច្រើនដូចនៅភូមិសង្គមមានជ័យទេភូមិសង្គមមានជ័យគឺមានអ្នកលក់ដូរច្រើនអញ្ចឹងហើយវាធ្វើស្អីស្កាសនៅកន្លែងតាមផ្លូវនឹងតែម្ដងអញ្ចឹងហើយឃើញតែហាងឃើញតែតូបមិនសូវស្អាតដូចភូមិនេះទេភូមិនេះគឺភាគច្រើនជាផ្ទះប្រជាពលរដ្ឋដែលគាត់ជាអ្នកធ្វើស្រែធ្វើចំការអញ្ចឹងហើយគាត់អត់សូវជាអ្នកលក់ដូរអីប្រហែលទេអញ្ចឹងហើយនៅមុខផ្ទះរបស់គាត់ហ្នឹងគឺវាវាលស្រឡះអញ្ចឹងមើលទៅឃើញស្អាតមានដើមឈើមានអីចឹងទៅខៀវសង្ងាត់ចឹងបងប្អូនអរគ្នាហ្នឹងហើយនេះគឺផ្ទះនេះផ្ទះរបស់លោកមេភូមិនៅខាងឆ្វេងដៃអំបញ្ញមិញនេះអញ្ចឹងនៅនឹងក៏មានហាងដែរមានហាងធំមួយចាអញ្ចឹងខាងមុខបន្តិចទៀតទៅហ្នឹងគឺផ្ទះលោកភៀបចាលោកភៀបភ
ភូមិយើងនៅក្នុងភូមិនឹងសមាជិកភូមិហើយបើយើងធ្វើដំណើរទៅមុខទៀតទៅខិតនៅខាងស្ដាំដៃហ្នឹងគឺមានហាងមួយធំហាងលក់មានដូចជាអាហារដ្ឋានណាបងប្អូនហ្នឹងហើយមានបាយមានម្ហូបមានភេសជ្ជៈអីគ្រប់ប្រភេទតែម្ដងគេហៅថាទាខ្វៃរុងរឿងហ្នឹងហើយនេះហាងផ្លាកធំបងប្អូនអញ្ចឹងមកដល់កន្លែងហ្នឹងគឺព្រំបន្ទល់រវាងភូមិសង្គមមានជ័យថ្មីហើយនិងភូមិជីប៉េះចាអញ្ចឹងដល់ភូមិជីប៉េះហើយណាបងប្អូនណាចាប់ពីហ្នឹងទៅគឺភូមិជីប៉េះម្ដងភូមិជីប៉េះហ្នឹងក៏ស្ថិតនៅក្នុងឃុំមេមត់ស្រុកមេមត់ខេត្តត្បូងឃ្មុំផងដែរចាអញ្ចឹងភូមិជីប៉េះនេះគឺមិនសូវមានហាងដែរហើយផ្ទះប្រជាពលរដ្ឋគឺនៅក្នុងភូមិអញ្ចឹងបើយើងចង់ចូលទៅភូមិជីប៉េះគឺយើងត្រូវធ្វើដំណើរទៅខាងនេះច្រកនេះបងប្អូនទាំងអស់គ្នាច្រកហ្នឹងគឺយើងធ្វើដំណើរតាមច្រកខាងឆ្វេងដៃច្រកខាងឆ្វេងដៃទៅគឺមាន2ច្រកគឺច្រកក្រោមហើយនិងច្រកលើខាងក្រោមហ្នឹងគឺផ្ទះរបស់លោកច្រកផ្ទះរបស់លោកមេភូមិហើយដល់ពេលយើងបត់ប្រជុំមកឡើងមកច្រកខាងលើនេះច្រកលើហ្នឹងផ្ទះលោកអនុភូមិហើយភូមិហ្នឹងគឺអត់ទាន់ចាប់នៅក្នុងត្រឹមក្នុងភូមិហ្នឹងទេបងប្អូនគឺយើងធ្វើដំណើរទៅមុខទៀតក៏នៅតែភូមិជីប៉េះដដែលតំបន់នេះក៏ភូមិជីប៉េះដែរប៉ុន្តែដាច់ឆ្ងាយក្រុងថាមានក្រុមហ៊ុនដលងបងប្អូនចាអញ្ចឹងក្រុមហ៊ុន TTY ហ្នឹងក្រុមហ៊ុនផលិតដលងម្សៅដលងអញ្ចឹងហើយកន្លែងហ្នឹងក៏ស្ថិតនៅក្នុងភូមិជីប៉េះដែរអញ្ចឹងមកវាលខាងស្ដាំដៃនេះគឺរោងចក្រចារោងចក្រក្រុមហ៊ុនផលិតម្សៅដលងម្សៅដំឡូងបងប្អូនចាអញ្ចឹងទៅទៀតទៅក៏នៅខាងមុខនោះគឺមកវាលហ្នឹងគឺភូមិជីប៉េះដែរនោះដាច់មកវាលអញ្ចឹងដល់ខាងនោះទៅមានផ្ទះប្រហែលជាជាង20ផ្ទះដែរបងប្អូនចានេះហ្នឹងលក់អីវ៉ាន់មួយម្ដុំដែលខាងលើដែលទៅខាងមុខទៀតហ្នឹងភូមិជីប៉េះហ្នឹងគឺម្ដុំហ្នឹងមានផ្ទះបងប្អូនប្រជាពលរដ្ឋយើងលក់ដូរតំណែងអីផ្សេងដែរមានជាចាប់ហួយមានអីចឹងណាបងប្អូនហ្នឹងហើយតែទៀតឃើញហើយទៅខាងមុខបន្តិចទៀតហ្នឹងភូមិខាងមុខដែលជាភូមិជីប៉េះដែរហ្នឹងស្ថិតនៅក្នុងភូមិជីប៉េះហ្នឹងដែរហ្នឹងមានក្រុមហ៊ុនមួយទៀតនៅខាងឆ្វេងដៃហ្នឹងក្រុមហ៊ុនSela Paper ហ្នឹងគឺក្រុមហ៊ុនផលិតម្រេចណាអស់ត្រឹមហ្នឹងឯងបងប្អូននៅខាងមុខនោះគឺSela Paper ប៉ុន្តែនឹងខ្ញុំថតអត់ដល់ទេអរគុណច្រើនជម្រាបលា